សួស្តីអ្នកទាំងអស់គ្នាជួបគ្នាសាច់ជាថ្មីជាមួយនឹង admin ម្ដងទៀតក្នុងការនិយាយសាច់រឿងប្រយុទ្ធកាន់ឋានសូរដៅកាទី9ភ្នាក់ទី28ហើយមុននឹងចូលទៅដល់សាច់រឿង admin សូមនយាយបន្តិចកុំអោយគ្នាយើងមានការសង្ស័យហើយថ្ងៃនេះគឺ admin ធ្វើថ្ងៃនេះតែមួយថ្ងៃទៀតទេបន្ទាប់មកយើងនឹងជួបគ្នានៅអាទិត្យក្រោយទៀតដោយសារតែ admin ជួបរវល់រៀបចំក្រុមពិធីមកលការអីចឹងណាចឹង admin អត់មានពេលធ្វើរឿងទេទោះចប់ការចប់អីហើយ គឺយើងចូលមកធ្វើរឿងធម្មតាវិញណាទាំងអស់គ្នាអញ្ចឹងមួយរយៈនេះគឺរឿងរកម្មរកោម្ល៉េះហើយដោយសារតែយើងរមូលរត់ទៅនេះរត់ទៅនោះអញ្ចឹងទៅវាអត់សូវមានពេលធ្វើរឿងអញ្ចឹងក៏មួយថ្ងៃកាត់មួយថ្ងៃកោអញ្ចឹងសប្តាហ៍ក្រោយយើងធម្មតាវិញហើយណាទាំងអស់គ្នាហើយแอดมินនឹងធ្វើរឿងសៀវយិននឹងឲ្យចប់ប៉ុន្តែចំពោះរឿងតទៅទៀតแอดมินអត់ទិនប្រកាសថាแอดมินធ្វើទៀតឬក៏អត់ទេព្រោះថាយើងអត់ទិនដឹងទេត្រូវចាំមើលស្ថានភាពសិន ហើយចំពោះសាច់រឿងថ្ងៃហ្នឹងគឺអេតមីនរំលងចោលមួយ chapter ដោយសារតែ chapter ហ្នឹងវាអសើរមានឈុតឆាកអីគួរឲ្យចាប់អារម្មណ៍ទេហើយអេតមីនគឺសង្ខេបយកបន្តឲ្យអ្នកស្គាល់កាត់យកចំណុចសំខាន់បន្តឲ្យហើយនៅពេលដែលសៀវយិនកំពុងតែដេញតាមកម្ពីវិជាគូនពួរក្រហមហ្នឹងគឺមានការរំខានពីអសេរាជនដែលមានកម្រិតទី9ជាច្រើនអ្នកគឺបានធ្វើឲ្យសៀវយិនមានការលំបាកមែនទែនហើយដូច្នេះក្រុមរបស់គ្រូពេទ្យបភាសតូចក៏បានចៃមកធ្វើការរៀបរៀងនិងបានជួយសម្រួលដល់សៀវយិនហើយសៀវយិន ឃើញបែបនេះហើយគាត់ក៏បានធ្វើការដេញតាមកម្ពីបវិជាកូននេះបន្តទៀតហើយនៅពេលដែលសៀវយិនចាប់បានកម្ពីបវិជាកូននោះទៅហើយនោះគាត់បំរុងនឹងទុកវាជួយទុកក្នុងចម្ចេះរបស់គាត់ស្រាប់តែភ្លៀមភ្លៀមនោះក៏បានលេចចេញនៅវត្ថុមានរបស់ចិនធានណានដែលបានបើកការវិប្រហាយ៉ាងខ្លាំងក្លាមកលើសៀវយិនភ្លៀមភ្លៀមហើយនៅពេលនោះផងដែរក៏បានលេចចេញនៅវត្ថុមានរបស់អាយ៉ងបៃសាយមេជតែបានធ្វើការរៀបរៀងពីការវិប្រហារបស់ចិនធានណាន ដូច្នេះហើយសៀវយានគាត់ក៏បានទៅកម្ពីវិជាគុណនោះចូលទៅក្នុងចង្ជៀនរបស់គាត់ហើយក៏បានដេញតាមចាប់កម្ពីវិជាគុណផ្សេងទៀតហើយនៅពេលដែលគាត់ចាប់បានកម្ពីវិជាគុណផ្សេងទៀតហើយគាត់ក៏បានងាកទៅសម្លឹងមើលចិនធានណានដែលកំពុងតែរងការវិបរាហាពីអាយ៉ងបៃសាយមេឃមើលទៅហាក់ដូចជាពិបាកមែនទែននៅពេលនេះចេតនាសម្លាប់ក៏បានកើនឡើងនៅក្នុងព្រះរបស់សៀវយានកាន់តែខ្លាំងខណៈពេលដែលគាត់បានស្រែកទៅកាខំសម្បាថាហេអត្តាកាចាស់ទុងទៀប ដោយសារតែលោកបានបើកការពិភាក្សាទុយតូហើយនោះអញ្ចឹងលោកក៏មិនចាំបាច់គ្រោះត្រឡប់ទៅវិញដោយមានជីវិតដែរសៀវជៀនក៏មានចេតនាសម្ລັບទៅលើជិនធានណាននៅក្នុងចិត្តរបស់គាត់រួចទៅហើយចាប់តាំងពីពួកគេបានដឹកនាំមនុស្សមួយក្រុមទៅកាន់ប្រាសាទឆ្នាំដើម្បីចាប់គាត់ទោះជាយ៉ាងណាក្តីការនោះគាត់គ្រាន់តែជាឯករាជ្យជួលគម្រិតទី8ផ្កាយ9ប៉ុណ្ណោះវាពិតជាមានការលំបាកខ្លាំងណាស់ក្នុងការសម្ລັບត ਾਕ ញ្ចាស់ម្នាក់នេះ អត្រាហេតុនេះហើយតើបគាត់មិនបានធ្វើសកម្មភាពនៅពេលនោះហើយនៅពេលដែលពួកគេបានជួបគ្នាម្ដងទៀតសៀវជីននៅតែមិនទាន់បានធ្វើសកម្មភាពមុនដល់ហើយទេស្រាប់តែតាកញ្ចាស់ម្នាក់នេះបែរជាបើកការវិប្រហារមកលើគាត់ជាមុនវិញជាងនេះទៅទៀតបើគាត់លើកដៃទៅមើលការវិប្រហារដល់កាយសាហាវបែបនេះវាច្បាស់ខ្លាំងណាស់ថាចេនធានណានគឺពិតជាចង់ឆក់យកជីវិតរបស់សៀវជីនណា សៀវជីននឹងមិនបង្ហាញក្តីមេត្តាចំពោះសត្រូវប្រភេទនេះនោះទេដែលមានចេតនាសំឡាប់គាត់នោះទោះបីជាបាក់ខ្មៅងឹតនេះប្រើជាខ្លាំងក៏ដោយប៉ុន្តែបាក់មីងងឹតគឺនៅពីក្រោយខ្នងរបស់ពួកគេដែលធ្វើអឲមនុស្សមួយចំនួនមានការភ័យខ្លាចបន្តិចក្រុមនេះទាំងអស់នេះក៏បានលេចឡើងនៅក្នុងចិត្តរបស់សៀវជីនផងដែរហើយគាត់ក៏បានក្រឡេកទៅមើលចេនធៀនណានដែលមើលទៅពិតជាវេទនាមែនទែននៅក្រំការវិប្រហាដ៏ខ្លាំងខ្លារបស់អាយ៉ងបៃសាយមេជ ហើយមុខរបស់គាត់គឺការតាក់ក្រោតអក្រោតទៅហើយកម្លាំងរបស់ចិនធានណាននៅពេលនេះគឺស្ថិតនៅជុំវិញកម្រិតទី9ផ្កាយ2ម្យ៉ាងវិញទៀតជាមួយនឹងកម្លាំងប្រយុទ្ធគ្នារបស់អាយ៉ងបៃសាយមេជវានឹងមិនមានគុណវិបត្តិនោះទេទោះបីតែប្រឈមមុខជាមួយនឹងអ្នកជំនាញដែលស្ថិតនៅកម្រិតទី9កំពូលនៃផ្កាយ3ក៏ដោយដូច្នេះហើយវាគឺជារឿងធម្មតានោះទេដែលវាអាចបង្ក្រាបទៅលើចិនធានណានបែបនេះប៉ាំងចិនធានណាន ក៏បានប្រយុទ្ធគ្នាមួយទល់នឹងមួយជាមួយនឹងអាយង់បិសាចមេឃនៅកណ្ដាលអាការៈកំពុងវាប្រហាដល់ខ្លាំងខ្លារបស់អាយង់បិសាចមេឃក៏បានធ្វើឲ្យចេនធាន ্নান ជួបនឹងការលំបាក់យ៉ាងខ្លាំងនៅពេលដែលពួកគេបានប៉ះទង្គិចគ្នាបដោះម្ដងបន្ទាប់ពីធ្លាក់ចូលទៅក្នុងស្ថានភាពដ៏លំបាក់ក្រោយពីមានការប្រយុទ្ធគ្នាយ៉ាងយូរបែបនេះក៏ដោយក៏ចេនធាន ্নান មានចេតនាដកខ្លួននៅក្នុងចិត្តរបស់គាត់រួចទៅហើយមូលហេតុដែរគាត់ ហ៊ានច្អោយូគំពីវិជាគុណពីសៀវយានគឺដោយសារតែសៀវយានបានប្រជុំមកជាមួយនឹងសត្រូវគ្រប់ទិសទីមិនត្រឹមតែអ្នកជំនាញដែលមកពីសានៃប្រលឹងដែលជាសត្រូវរួមគ្នាជាមួយនឹងគាត់បំណោះតែស្របបីតែក៏សម្ពន្ធបី30យូរ៉ាស៊ូក៏មានបញ្ហាជាមួយនឹងសៀវជីដែរនៅពេលនេះចិនធានណានក៏មានចេតនាចង់បន្ថែមការប្រមាថទៅដល់មករបបចារិភៈសៀវយានបើមិនទៅតាមចារឹកលក្ខណៈរបស់គាត់នៅពេលនេះ ទោះជាយ៉ាងណាក្តីគាត់ក៏គិតស្មោះមកដោះសោះថាសៀវយិនបច្ចុប្បន្ននេះគឺពិតជាខុសគ្នាទាំងស្រុងកាលពីពេលនៅប្រទេសថ្នាំនេះពេលនោះទៅទៀតយុទ្ធសាស្ត្រដែលមិនចេះចប់នេះក៏បានធ្វើឲ្យចិត្តរបស់គាត់មានអារម្មណ៍ថាភ័យខ្លាចបន្តិចទីបញ្ផតចេនធានណានក៏បានសម្រេចចិត្តឈប់ប្រយុទ្ធក្នុងពេលដែលកំណត់នេះបានលេចឡើងនៅក្នុងចិត្តរបស់គាត់គាត់បានងើបមុខឡើងហើយបានសំលឹងទៅមើលអាយ៉ាងបីសាយមេកដែលកំពុងតែហក់សម្ដាមើលគាត់ម្ដងទៀត រៀងការរបស់គាត់ក៏បានប្រញាប់ទាញក្រោយយ៉ាងលឿនដោយមានបំណងដកខ្លួនចេញទៅក្នុងសមរភូមដ៏វឹកវរ។ហើយមកទៅខ្ញុំមានតែអាចដកខ្លួនចេញពីមុនតែបំណងនៅពេលដែលភៀមឆ្លងកាត់ច្រផលនៃកន្លែងនេះបានបញ្ចប់សាស្និព្រលឹងនិងអ្នកដេណូសាសអស់ព្រេងទៀតរកកត់ជាមួយរកបញ្ហាជាមួយនឹងអាសាទដេតឆាននេះជាមិនខាននៅពេលនោះខ្ញុំនឹងលួចសម្លាប់គាត់ពីក្រោយខ្នងតែម្នាក់ឯងហើយទន្ទឹមនឹងនេះខ្ញុំក៏នឹងអាចដណ្ដើមយកកម្ពីវិជ្ជាគុណមកវិញបានដែរ។ ចុះជាយ៉ាងណាក៏ដោយចេនធានណានបានត្រឹមតែដកថយក្រោយនៅពេលដែលសំលេងដ៏ត្រជៀកមួយបានបន្លឺឡើងពីក្រោយខ្នងរបស់គាត់ហេ៎តាកាចាតើលោកមានបំណងចង់រត់ទៅណាទៅស្រាប់ពេលជាមួយគ្នានោះដែរកំឡុងខ្យល់ដែលពោពេញទៅដោយកម្ដៅដ៏ក្ដៅមួយក៏បានសំដៅចិត្តមកដល់គាត់ការវាប្រហាក់ភ្លាមភ្លាមនេះក៏បានធ្វើឲ្យទឹកមុករបស់ចេនធានណានប្រែទៅជាអក្រក់ផងដែរគាត់បានងាកត្រឡប់មកវិញយ៉ាងលឿនបើតាមសភាវៈវិក្ទេរបស់គាត់ គាត់ក៏បានប្រមូលដុំកម្លាំងធេតទាំងអស់នៅលើបាតដៃរបស់គាត់ហើយក៏បានបោះសម្ដៅទៅមុខយ៉ាងលឿនប៉ាំងចានធានណានដែលបានប្រញាប់ប្រញាល់ធ្វើការវិប្រហាជាមួយនឹងដៃគូប្រគល់ភិច្ច័យរបស់គាត់ភ្លាមៗនោះក៏មានអារម្មណ៍ថាមានការកៀកសម្កត់នៅក្នុងចិត្តរបស់គាត់រាងកាយរបស់គាត់ក៏បានរង្កាស់បះទាំងគឹកយ៉ាងខ្លាំងរហូតដល់គាត់ត្រូវបាក់ធៀបចេញទៅក្រោយពី3ម៉ែត្រគាត់បានងើបមុខឡើងយ៉ាងលឿន ហើយឃើញតែបរិប័តដែលមានរੂចរៀងស្គមស្កែខាងក្រៅដែលចូលនៅកណ្ដាលដែលបានព្រីប្រហាកតកាលពីមុនចេនធានណានបានសង្កេតឃើញភ្លាមភ្លាមហើយបានស្រ័យយ៉ាងខ្លាំងនៅពេលដែលគាត់បានឃើញរੂចរៀងនោះហាសៀវយៀនសៀវយៀនມັນបានផ្លាស់ប្ដូរទៅមុខនោះទេនៅពេលដែលគាត់បានលើកដូចនេះអន្តាភ្លើងពួរស្វាយថ្នោតបានលងពុតជំនួយរាងកាយរបស់គាត់ដែលបណ្ដាលឲ្យគាត់មានរੂចរៀងដូចជាអតិទេភ្លើងអញ្ចឹងជើងរបស់គាត់ក៏ពុះតែឈានដល់នៅលើអាកាស ខណៈពេលដែលគាត់បានដើរចុះទៅកាន់ចេនធានណានចេនធានណានបានប្រឹកព្រះរបស់គាត់បន្តិចហើយបាននិយាយយ៉ាងត្រជាកនៅពេលដែលគាត់ឃើញសៀវយៀនធ្វើបែបនេះសៀវយៀនតើឯងចង់សម្ລັບយើងមែនទេជ្រុងនៃមាត់របស់សៀវយៀនក៏ត្រូវបានលើកឡើងជាស្នាមញញឹមដ៏កាយសាហាវនៅពេលដែលគាត់បានលើកដូចនេះកំពុងធៀបដ៏ធំធេងនិងខ្លាំងក្លាក៏បានប្រមោះបំដងគ្នាយ៉ាងលឿននៅក្នុងបន្ទាយរបស់គាត់ចេនធានណានក៏បានស ਾਇ ដាក់គំភឹងនៅពេលដែលគាត់បានស្រែកឡើងថា ដ <cười> ោយសម្អង្ទ <cười)> ៅលើឯងដែលមានកម្លាំងធៀបគម្រិតទី9ប្រ껫មួយប៉ុណ្ណោះតើឯងពិតជាចង់សម្រាប់យើងមែនទេគាត់ទៅបតែនឹងចាប់ដើមវិប្រហារនៅពេលដែលកម្លាំងខ្សោយបោកបោកដល់ខ្លាំងក្លាដែលមិនធម្មតាមួយក៏ត្រូវបានបញ្ជូនចេញមកពីក្រោយខ្នងរបស់គាត់នេះក៏បានបណ្ដាលឲ្យទឹកមុខរបស់គាត់មានការផ្លាស់ប្ដូរភ្លាមៗគាត់បានប្រញាប់ងាកមកក្រោយវិញហើយបានដាច់ទាំងគូរបស់គាត់ក៏បានធ្វើចលនាហើយកម្លាំងធៀបដ៏មានឥទ្ធិពលរបស់គាត់ បងបងកើតជារបាំងធម្មពលដែលมันអាចជ្រាបចូលបាននៅពីមុខគាត់ផងដែរប៉ាំងប៉ាំងអាយ៉ាងបិសាយមេកក៏បានគ្រវេះដៃរបស់វាហើយរុលទៅនៃការគ្រវេះដៃរបស់វាម្តងម្ដងវានឹងនៅមនៅនឹងសម្ពាធខ្លោចបาะបาะយ៉ាងខ្លាំងដែលបានបาะចូលទៅក្នុងត្រជាលំហរដែលនៅពីមុខនោះក៏បានដួលរលំភ្លាមៗហើយក៏មានស្នាប់ប្រេះខ្មៅងងឹតជាច្រើនបានលេចចេញមកប៊ុំចែនធានណានក៏បានស្រែកយ៉ាងខ្លាំងដោយសម្ពាធជុះចត់ នៅពេលដែលគាត់ប្រឈមមុខជាមួយនឹងការវាយប្រហារដ៏កាយសាហាវបែបនេះដោយអាយ៉ងបៃសាយមេករាងកាយរបស់គាត់ក៏បានបន្តគៀតទៅក្រោយម្ដងហើយម្ដងទៀតហើយកម្លាំងរបស់អាយ៉ងបៃសាយមេកនេះគឺគ្រប់គ្រាន់ណាស់ទៅហើយក្នុងការបង្រ្កាបគាត់ដែលធ្វើឲ្យគាត់មានលັດធិភាពត្រឹមតែការការពារបំណោះចេនធានណានក៏បានគិតនៅក្នុងចិត្តរបស់គាត់ផងដែរនៅក្នុងការវាយប្រហារដ៏ខ្លាំងខ្លាបែបនេះប្រសិនបើរឿងនេះនៅតែបន្តទៅមុខជាបន្តទៀតនោះ มันอยู่มันฉับនៅទីខ្ញុំប្រកាសជាអ្នកទៅរងរបួសយ៉ាងធ្ងន់ធ្ងរនៅក្រមគណ្ដាប់ដែររបស់អាយ៉ងនេះមើលទៅខ្ញុំមិនអាចជួបពាក្យពន់នៅទីនេះបានតទៅទៀតទេเฮ้ยអា кме េចងៃយូតាកញ្ចាស់យើងនេះនឹងចង់ចាប់អํานុលនេះទុកมันอยู่มันฉับនៅទីពេលវេលានេះនឹងបានមកដល់សម្រាប់យើងក្នុងការសងសឹកទៅលើរឿងនេះវិញភ្លៀមនោះខ្ចោននៃបានដែររបស់គាត់ស្រាប់តែបានបញ្ចេញកំពុងដល់ខ្លាំងខ្លះមួយនៅពេលតែគាត់បានរូនចរានរៀងការរបស់គាត់ អត់ទទួលបក្រោយនៅក្នុងការវាប្រហាររបស់អាយកបិសៃមេជបរិមជឿរបស់គាត់បានសង្កត់ទៅលើដេកយ៉ាងខ្លាំងហើយរាងកាយរបស់គាត់ក៏បានហោះថយក្រោយយ៉ាងលឿនចិត្តរបស់ចែនធានណានទើបទៅបានដកដង្ហើមយ៉ាងធូស្ណភាពណោះខណៈពេលដែលរាងកាយរបស់គាត់បានឈលនៅកណ្ដាលអាការស្រាប់ពេលដែលអារម្មណ៍ដកគ្រោះឆ្នះមួយក៏បានសាយភាយចេញពីក្នុងចិត្តរបស់គាត់ភ្លាមភ្លាមរោមទាំងអស់ដែលនៅជុំវិញរាងកាយរបស់គាត់ស្រាប់តែបានបះឡើងភ្លាមភ្លាមតារកប់មេជ សម្ raí ដល់ត្រជាក៏បានមិនលើលឹងដល់ក្បែរត្រជារបស់ចិនធានណានขณะពេលដែរនៅក្នុងចិនរបស់គាត់បានស ਾਇ ភីដល់អារម្មណ៍នៃគ្រោះថ្នាក់ទឹកមុខរបស់ចិនធានណានបានប្រេះទៅជាស្លេកស្លាំងព្រាមព្រាមនៅពេលដែរគាត់បានដឹងពីការរៀបប្រហាដែលបានបញ្ជូនពីក្រៅខ្នងរបស់គាត់លិបឿនរបស់សៀវយៀននេះគឺពេចចិលឿនហុសពីការរពនតុសរបស់គាត់ទៅទៀតហារឿងនេះគឺការតាក់ក្រក់ហើយប៉ាំង កំពុងធាត់ដោះខ្លាំងខ្លាក៏បានព្រៀបប្រហាទៅលើរាងកាយរបស់ចិនធានណាននៅពេលដែលគាត់មានប្រតិកម្មអំពីស្ថានភាពនេះមុនពេលដែលគាត់អាចបង្កើតការការពារទាំងស្រុងបាននោះបាទដៃធម្មពលពួរស្វ័យធនត់មួយក៏បានធ្លាក់ចុះមកលើខ្នងរបស់គាត់យ៉ាងខ្លាំងស្នាមក្រហមរលោងក៏បានលេចឡើងព្រាមព្រាមនៅលើមុខពួរសអសស្រីស្លាំងរបស់ចិនធានណានបន្ទាប់ពីគាត់បានទទួលរងដល់ការវាយប្រហារដ៏ធ្ងន់ធ្ងរបែបនេះ ជាមស្របានហៀចេញពីមូលរបស់គាត់ភ្លាមភ្លាមហើយរាងកាយរបស់គាត់បានយួរនឹងបានខ្ទាតទៅក្រោយដោយបានព្រីប្រហាទៅលឺអ្នកជំនាញពី៣នាក់នៅតាមផ្លូវដែលគាត់បានខ្ទាតចេញនៅក្នុងកម្លាំងបែបនេះក៏បានធ្វើឲ្យអ្នកជំនាញដែលសំណាស់ក្រក់ទាំងនោះបានហោឈៀមចេញពីមូលរបស់ពួកគេផងដែររាងកាយរបស់ចេនធេនណានក៏បានប្រែខ្លះទៅជារូបរាងនៃពន្លឺដែលបានហោះឈ្មោះទៅកាន់តែឆ្ងាយ មុខរបស់គាត់គឺបានប្រឡាក់ទៅដោយឈាមស្រស់គណៈពេទ្យគាត់បាទជាយាមរត់ចេញដោយការលំបាកភ្នែករបស់គាត់គឺពោពេញទៅដោយភាពកាយសាហាវនៅពេទ្យគាត់បានសំឡឹកទៅមើលសៀវយានដែលនៅកាន់តែឆ្ងាយចិនធានណានគឺបានក្រហមយ៉ាងកាយសាហាវនៅក្នុងចិត្តរបស់គាត់ហេអាសាតដេសឆានប្រសិនបើយើងមិនសងសឹកជាមួយនឹងឯងចំពោះរឿងដែលកើតឡើងនៅថ្ងៃនេះនោះទេយើងចិនធានណាននឹងលែងខ្លាចទៅជាមេប៉ាក់ខ្មាំងមួយទៀតហើយ នៅថ្ងៃអនាគតយើងនឹងធ្វើឲ្យឯងសោកស្ដាយចំពោះទង្វើរបស់ឯងដែលបានធ្វើនៅថ្ងៃនេះ។ដើមលាយចេនធានណានគឺជាប្រភេទដើមមនុស្សដែលតែងតែសងសឹកចំពោះការខំសម្បាណារមួយ។សៀវយានគឺស្ទើរតែសម្រាប់គាត់នៅនឹងកន្លែង។គុណសម្បត្តិនេះគឺគ្រប់គ្រាន់ដើម្បីឲ្យគាត់ចងចាំវាពេញមួយជីវិតរបស់គាត់ហើយ។គុណនិតអាក្រក់ជាចរើនក៏បានលេចឡើងនៅក្នុងជីវិតរបស់ចេនធានណាន។រាងកាយរបស់គាត់ក៏បានធ្លាក់ចុះទៅលើដូចយ៉ាងខ្លាំង។ នឹងបានបង្កើតទូចជាប្រឡាយទឹកដោះជ្រៅបន្ទាប់មកគាត់ក៏បានបុកយ៉ាងខ្លាំងទៅលឺសសដល់រឹងនៃសាធំភ្លៀមនោះគាត់ថែមទឹកបានហៀឈាមស្រងចេញពីមាត់របស់គាត់ថែមទៀតបន្ទាប់ពីបានព្យាបជាយមគ្រកឈូទាំងត្រដាប់ត្រដួភ្នៃរបស់ဂျេនធីណានក៏បានជ្រាបចូលទៅក្នុងវោរមនុស្សហើយបានសម្លឹងទៅមើលសៀវជៀនដែលមើលទៅហាក់ដូចជាស្រពេចស្រពិលពីចម្ងាយដោយក្រខ្សែភ្នៃដ៏កាយសាហាវបន្ទាប់មកគាត់ក៏បានងាកទៅក្រោយវិញ ຈຽນທຽນນານເຕີບទៅບານງຽະໂຕໃກ້ໆនៅពេលແດນວຽນການຂອງគាត់ຈັບແຕ່ນຈູບກຽງພຽງພ្លຽມກັນດັບໃດປູມເມຍງຸງຶດກໍបានຈຽບຈູຕໍ່ເລືອດອັນ tru ຂອງគាត់ໃຫ້ຊຽມស្រော့ໄດ້ຈູບໜ້າເລືອດໃດປູມເມຍງຸງຶດນັ້ນກໍបានບັນຕໍ່ໂຮ່ស្រော့ຈົກមកກ rau ພ្នែកຕ່າງກູ່ຂອງຈຽນທຽນນານກໍបានສຳເລັງເຖີມມືຫມົກໄດ້ມີប្រຮອງຂມ້າວປີເປນູເຕີບກົດບາດດັ່ງທ້າຊຽວຢຽນຄືປຶດຈະມີເຈດຕະນາສໍາລັບគាត់ເມນ ហើយសៀវជៀនក៏មិនបដិលឱកាសណាមួយសម្រាប់គាត់ក្នុងការសងសឹកទៅវិញបានឡើយឈាមស្រស់បានបន្តហៀរចេញពីមាត់របស់ចេនធានណានគណៈពេទ្យគាត់បានស្រែកដោយកាសភ័យបាល់ថាហាតើយុទ្ធសាស្ត្រអ្វីក៏កាយសាហាវខ្លាំងម្ល៉េះកម្លាំងជីវិតរបស់ចេនធានណានក៏បានរលត់បាត់ព្រាមព្រាមនៅក្នុងខ្លួនរបស់គាត់ហើយព្រាមព្រាមនោះរាងកាយរបស់គាត់ក៏បានដួលជីវិតទៅលើដីទីបំផត់មេប៉ាក់ខ្មៅងងឹតចេនធានណាន ដែលបានឈានទៅដល់កំរិតទី9ផ្កាយ2គឺត្រូវបានសំឡាប់ដោយការវាប្រហាររួមគ្នារបស់សៀវយិនជាមួយនឹងអាយ៉ងបៃសៃមេកអាយុគ្រប់យ៉ាងលោកមានតែបន្តទៅលើខ្លួនឯងតែប៉ុណ្ណោះភាពត្រចៀកនៅលើមុខរបស់សៀវជីនក៏ត្រូវបានដកចេញម្ដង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 នៅពេលដែលគាត់បានឃើញចេនធានណានបានដូចបន្តិចម្ដងបន្តិចម្ដងទៅលើដីតាមឡាយគាត់មិនមានស្រត្រូវជាមួយនឹងចេនធានណាននោះទេទោះជាយ៉ាងណាក៏ដោយចេនធានណាន គឺបានផ្ដាមគណិតក្នុងការសម្ឡាប់សៀវជាិនដោយដៃរបស់គាត់ផ្ទាល់ហើយបានព្យាយាមរមចោបាយគ្រប់បែបយ៉ាងដើម្បីសម្ឡាប់គាត់ទៀតផងចេនធៀនណានគឺសះស្បំនឹងតទួលនៅចុងបញ្ចប់របស់គាត់នៅថ្ងៃនេះហើយសៀវជាិនក៏បានຕົកអាយង់បិសាយមេចូលទៅក្នុងជញ្ជាំងរបស់គាត់វិញបន្ទាប់ពីបានសម្ឡាប់ចេនធៀនណានជាមួយនឹងលើបឿនដូចជាភ្លេចបន្តូវហើយធានហូរជន់ជឺគ្រូពេទ្យបាសោះទូចនឹងអ្នកផ្សេងទៀតទីបានផនក៏បានប្រមោះផ្ដំគ្នាម្ដងទៀត ហើយបានខ្លល្មើពីភាពរវល់នៅក្នុងសាធំសៀវយានក៏បានក្រឡេកទៅមើលក្រុមរបស់គ្រូពេទ្យប្អសអត់ទូចនឹងបានសួរថាតើមានរឿងអ្វីកើតឡើងចំពោះអាយើងមនុស្សទាំងអស់នេះមែនទេហើយតើអ្នកទាំងអស់គ្នាពិតជាមិនមានបញ្ហាអ្វីទេឬគ្រូពេទ្យប្អសអត់ទូចក៏បានញញឹមយ៉ាងទន់ភ្លន់នៅពេលដែលនាងបានឆ្លើយថាពួកយើងគឺមែនអីនោះទេខ្ញុំគឺបានបញ្ឆោតអាយើងមនុស្សទាំងអស់នេះទៅកាន់កលេសផ្សេងទៀត អាយ៉ាងទាំងអស់នេះពិតជាមានបំណងក្នុងការសម្លាប់បណ្ណោះប៉ុន្តែពួកគេគឺគ្មានបញ្ញានោះទេសៀវជៀនក៏បានងក់ក្បាលបន្តិចនៅពេលដែលកូនបានលើកដូចនេះហើយភ្នាក់ងាររបស់កូនក៏បានសម្លឹងទៅមើលកន្លែងនោះធៀនហ៊ូជុនជឺក៏បាននិយាយយ៉ាងស្រទន់ពីចំហៀងថាក៏សម្ពន្ធបេសាមយូរ៉ាស៊ូហើយនៅវិមានខ្សាច់ស៊ុនតាក៏បានទទួលគំពីម្នាក់មួយម្នាក់មួយផងដែរហើយចរឡំទន្លេតកកនិងចរឡំភ្នំអណ្ដាភ្លើងចាប់ឆេះពួកគេ ក៏ទទួលបានកម្ពុជាម្នាក់មួយផងដែរលើកពេលនេះទៅទៀតកម្ពុជាចំនួន2ផ្សេងទៀតក៏បានឆ្លៀកចូលទៅក្នុងដៃរបស់នាយជំនាញ2រូបដែលមានកម្លាំងខ្លាំងសៀវយៀនមានការភ្ញាក់ផ្អើលនៅពេលដែលគាត់បានលឺដូចនេះបន្ទាប់មកគាត់ក៏បានងក់ក្បាលម្ដងទៀតបាក់ពួកទាំងអស់នេះគឺបានត្រៀមខ្លួនរួចរាល់ហើយលើកពេលនេះទៅទៀតក៏មាននាយជំនាញភេទប្រកបមួយចំនួននៅក្នុងចំណោមពួកគេដែលមានគ្នាតែម្នាក់ឯង វាមិនគួរជារឿងដែលគួរភ្ញាក់ផ្អើលពេកនោះទេសម្រាប់ពួកគេដើម្បីទទួលបានកម្ពុពីរគ្រូពេទ្យអបអសាតួយក៏បានស៊ូព្រមព្រមថាឥឡូវនេះតាពូយើងគួរតែធ្វើអ្វីទៀតទៅនៅសល់តែកម្ពុចំនួន3ប៉ុណ្ណោះដែលត្រូវប่าមនុស្សកំពុងតែដេញតាមចាប់ហើយមនុស្សដែលមិនស្គាល់ចំនួនក៏ត្រូវបានស្លាប់ដោយសារតែកម្ពុទាំង3នោះផងដែរតាយើងគួរតែដណ្ដើមយកវាមួយទៀតដែរឬទេសៀវយានក៏បានងក់ក្បាលបន្តិច នៅពេលដែលគាត់បានឮដូច្នេះគាត់បានជួយចិញ្ចាចរបស់គាត់បន្តិចហើយបានឆ្លើយថាប្រសិនបើពួកយើងដណ្ដើមយកវាកាន់តែច្រើននោះវានឹងធ្វើឲ្យអ្នកដទៃតែមិនទាន់ទទួលបានកំពណប់ត្រប្នាមួយនិងបានបាត់បង់ការយល់ដឹងរបស់ពួកគេជាមិនខានលើពីនេះទៅទៀតអារម្មណ៍នៃគំពីទាំង10នេះបាទបដំឲ្យខ្ញុំនេះវិហៈដូចជាມັນមានជំនីកកំពុងធានា meid នោះទេគ្រូពេទ្យអស្ចារអត់ទូចនឹងអ្នកផ្សេងទៀតក៏បានសួរដោយការភ្ញាក់ផ្អើលថា ហ្អະតាមពិតតើលោកចង់មានន័យថាកុំពីទាំង10នេះសតើតែជាកូពីខ្លាំងៗមែនទេសៀវយានបានបង្រួមផ្នែករបស់គាត់ហើយក៏បានរឧររំទាំថាកុំពីទាំង10នេះពិតជាជំនੇកំឡុងធានឬក៏វាជាកំឡុងធានដែលមិនកម្រិតកពស់មេនទោះជាយ៉ាងណាក៏ដោយពួកវាទាំងអស់នេះទំនោងជាមិនមែនជាជំនីកំឡុងធានត្រមេកនោះទេពួកវាទាំងអស់នេះទំនោងជាគ្រាន់តែជាការបញ្ឆោតបណ្ណោះ គ្រូពេទ្យបាសោទូចនិងអ្នកផ្សេងទៀតក៏បានជួញច interchanges របស់ពួកគេយ៉ាងតឹងនៅពេលដែលពួកគេបានឮពាក្យសម្ដីរបស់សៀវយៀនពួកគេបានបង្វើក្រសែភ្នែករបស់ពួកគេហើយក៏បាននិយាយភ្លាមៗថា"ហាតើមនុស្សទាំងអស់នោះមិនមែនជាអ្នកដេមូពីសាណីប្រលឹងទេឬហើយតើពួកគេមានគម្រោងចង់ធ្វើអ្វីទៅ"សៀវយៀនក៏មានការភ្ញាក់ផ្អើលផងដែរនៅពេលនេះហើយភ្នាក់ងាររបស់គាត់ក៏បានសម្លឹងទៅតាមការសម្លឹងមើលរបស់គ្រូពេទ្យបាសោទូច high court ក៏បានឃើញថាក្បោះចាស់ចៃស៊ីងនិងអ្នកជំនាញដេមូពីសាស្និព្រលឹង2-3អ្នកផ្សេងទៀតពួកគេកំពុងតែដ ਾਇ យជំពោះទៅរោក្រុងឆ្អឹងរបស់អសេរ័យជនកំរិតទី11ដែលនៅកណ្ដាលនៃសាធំហើយពួកគេទាំងអស់នេះកំពុងតែធ្វើការលំពាត់នៅជុំវិញទីកន្លែងនោះធានហូជុនជឺក៏បាននិយាយដោយសំឡេងយ៉ាងច្រើចរថាតើកោបំណងរបស់ពួកគេទាំងអស់នេះគឺសំដៅទៅលើក្រុងឆ្អឹងរបស់អសេរ័យជនកំរិតទី11មែនទេ ស៊ីវយៀនក៏បាននិយាយទៅចិត្តអន្តិសាសផងដែរនៅពេលនេះតើពួកយើងគួរតែធ្វើអន្តរាគមដើម្បីបញ្ឈប់អ្នកទាំងអស់នោះដែរឬទេភ្នែករបស់សៀវយៀននៅពេលនេះកំពុងតែសម្លឹងទៅមើលក្រុងឆ្អឹងដែលអង្គុយនៅលើក្អៃថ្មមួយសន្ទុះក្រោយមកភ្នែករបស់គាត់ស្រាប់តែបានបង្ហាញពីការភ្ញាក់ផ្អើលមុននេះគាត់បានឃើញថាមរិមដៃរបស់ក្រុងឆ្អឹងនោះគឺបានញ័របន្តិចការភ្ញាក់ផ្អើលមួយរំពេងក៏បានលេចឡើងនៅក្នុងចិត្តរបស់សៀវយៀននៅពេលនេះ ហានេះតើក្រុងឆ្អឹងរបស់អេសរាជួនកម្រិតទី11នេះនៅមានជីវិតមែនទេអូខេអ្នកទាំងអស់គ្នាស ાઇ ររឿងរបស់យើងគឺសុំស្លែបណ្ដឹងសិនហើយហើយយើងនឹងជួបគ្នានៅសัมភាសក្រោយទៀតហើយនៅពេលនេះគឺ admin សុំសម្រាក់មួយរយៈហើយអ្នកទាំងអស់គ្នាអរគុណច្រើនអ្នកទាំងអស់គ្នាចំពោះការតាមដានរហូតដល់ចប់ជូនពោសម្ដានល្អសុខភាពល្អរស់ជីវិតទទួលទានមានបានទាំងអស់គ្នាបាយបាយ